Hello everyone, welcome to Cam Daily English. សួស្តីទាំងអស់គ្នាស្វាគមន៍សម្រាប់ការចូលមកកាន់ Channel Cam Daily English សាជាថ្មីអញ្ចឹងថ្ងៃនេះគឺខ្ញុំមានអត្ថបទកាសែតមួយដើម្បីលើកយកមកបង្រៀនទាំងអស់គ្នាទៅតាមភាសាអង់គ្លេសដែលមានចំណងជើងថា Strong wind brings down a gas station in Mondulkiri ណាអញ្ចឹងចំណងជើងមានន័យថាម៉េចបានន័យថាខ្យល់កន្ត្រាក់មួយបានទាញស្ថានីយ៍ប្រេងឥន្ធនៈមួយកន្លែងនៅក្នុងរដ្ឋខេត្តមណ្ឌលគិរីអូខេអញ្ចឹងភ្លៀងថ្ងៃមុនហ្នឹងគឺបានធ្វើឲ្យបាក់ស្ថានីយ៍ប្រេងឥន្ធនៈនឹងមួយណាអញ្ចឹងមុននឹងចូលទៅកាន់អត្ថបទមេរៀនរបស់យើងត្រូវសិក្សាអំពីពាក្យរបស់វាសិនដែលខ្ញុំបានស្រង់មកនេះគឺមានពាក្យចំនួនដូចខាងក្រោមនេះដូចមានពាក្យថា gas station ណា gas station ស្ថានីយ៍ប្រេងឥន្ធនៈ collapse បាក់ឬស្រុត northeastern ភាគឦសានណាឬក៏ប្រែថាភូមិភាគឦសានក៏បានដែរមួយទៀតគឺ strong wind ណា wind នេះប្រែថាខ្យល់ដល់ពេល strong នេះខ្លាំងណាយើងអាចប្រែថាខ្យល់កន្ត្រាក់ឬក៏ខ្យល់បក់ខ្លាំង injured ឬយើងអាចថា injure ក៏បានដែរណា injure ឬក៏ injured ប្រែថាដែលទទួលរងរបួស mishap ឧបទ្ទវហេតុអូខេ take place ប្រែថាកើតហេតុណាជាទូទៅ place យើងប្រែថាកន្លែងអញ្ចឹងណាប៉ុន្តែដល់ពេលយើងគូជាមួយនឹង take មួយទៀតគឺប្រែថាកើតឡើង take place អូខេអញ្ចឹងពាក្យទាំងអស់នេះគឺមាននៅក្នុងអត្ថបទរបស់យើងចូលទៅសិក្សាទាំងអស់គ្នាតោះនៅក្នុងអត្ថបទនេះគេចង់និយាយថាម៉េចគេចង់និយាយថា A gas station in the northeastern province of Mondulkiri collapsed yesterday due to strong wind during a heavy rain អូខេអញ្ចឹងយើងដឹងថា gas station ប្រែថាម៉េចស្ថានីយ៍ប្រេងឥន្ធនៈអញ្ចឹងណាអញ្ចឹងស្ថានីយ៍ប្រេងឥន្ធនៈមួយកន្លែងនៅក្នុងខេត្តមណ្ឌលគិរីនៃភូមិភាគឦសានណាអញ្ចឹងខេត្តមណ្ឌលគិរីនៅក្នុងភូមិភាគឦសានហ្នឹងបានបាក់កាលពីម្សិលមិញដោយភ្លៀងណាដោយខ្យល់កន្ត្រាក់កំឡុងពេលដែលមានភ្លៀងខ្លាំងអូខេ heavy rains ក្នុងពេលដែលមានភ្លៀងខ្លាំងណា The incident took place yesterday evening in San Manorum series. No one was injured in the mishap. Okay, incident ប្រែថាម៉េច incident ប្រែថាហេតុការណ៍ណាហេតុការណ៍បានកើតឡើងកាលពីល្ងាចម្សិលមិញ yesterday evening ល្ងាចម្សិលមិញនៅក្នុងទីក្រុងសែនមនោរម្យណាទីក្រុងសែនមនោរម្យអញ្ចឹងនៅក្នុងទីក្រុងសែនមនោរម្យហ្នឹងគឺនៅក្នុងខេត្តមណ្ឌលគិរីនឹងឯងណាបាទក្នុងខេត្តមណ្ឌលគិរីនឹងឯង No one was injured in the mishap គ្មាននរណាម្នាក់បានរងរបួសនៅក្នុងឧបទ្ទវហេតុនេះទេណា mishap ឧបទ្ទវហេតុនេះទេអូខេអញ្ចឹងនៅក្នុងវីដេអូមេរៀនរបស់យើងគឺមានតែប៉ុណ្្នឹងណាហើយអរគុណសម្រាប់ការតាមដានទស្សនាអូខេ goodbye see you